ពេលខ្លះក៏អែមដែរយើងនៅផ្ទះក៏អាចរកចំណូលបានពី Facebook ដែរបងប្អូននេះអានេះគឺមួយខែខែមួយរបស់យើងហ្នឹងបាទហើយនេះហ្នឹងនេះចូលមើលអានេះគឺ page របស់ខ្ញុំអ្នក follow ប្រហែលប្រហែលជា70000ជាងអ្នកបងប្អូនក្នុងមួយខែមួយខែយើងបានលបាក់500ទៅ900បាទតែខែមួយនេះវាបានតិចហើយយើងមកមើល pay out ដែលកន្លងមកដែលវាចាយឲ្យខ្ញុំដែលបានពីវាអានេះអានេះខែមុនខែមុន940ហើយខែនេះនឹងធ្លាក់ប្រហែលថ្ងៃនេះនឹងធ្លាក់910អញ្ចឹងក៏ ក៏អែមដែរយើងនៅផ្ទះក៏មានលុយចំណូលដែរមួយខែមួយខែបានចិត្ត1000ដែរអញ្ចឹងសំខាន់យើងធ្វើ content ល្អល្អល្អទៅមានអ្នកមើលហើយយើងនឹងបាន monetize Facebook វាតម្លាក់ឲ្យយើងរកលុយបានដែរបងប្អូន content ងាយងាយដែលយើងយក content ពីគេមកយើង edit ឲ្យដាច់ copyright មកហើយយើងបង្ហោះទៅហើយយើងនឹងបានចំណូលជារៀងរាល់ខែខែវាមិនទៀងទេខែខ្លះបានតិចទៅខែខ្លះបានច្រើនទៅវាតាមទៅលើអឺអឺ rating របស់ page របស់យើងខ្ទុះខ្លាំងខ្ទុះច្រើនក្នុងមួយខែនៅខ្ទុះតិចទៅបានលុយតិចទៅខ្ទុះច្រើនបានលុយច្រើនទៅអញ្ចឹងព្យាយាមបងប្អូនហើយអនាគតយើងនឹងបានអត់តែយើងព្យាយាមក៏នឹងបានសម្រេចបងប្អូន។